ព្យុះទីហ្វុងប៊ូឡៃនៅវៀតណាមសម្លាប់មនុស្ស13នាក់និងរបួស46នាក់រដ្ឋាភិបាលបាននិយាយថាព្យុះទីហ្វុងប៊ូឡៃបានបោះបោកកាត់ឆ្នេរសមុទ្រប្រទេសវៀតណាមកាលពីថ្ងៃច័ន្ទដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់13នាក់និងរបួស46នាក់ខណៈដែលមកជាមួយនឹងខ្យល់បោះបោកខ្លាំងនិងភ្លៀងបានបំផ្លិចបំផ្លាញផ្ទះសម្បែងផ្ដាច់អគ្គិសនីនិងផ្លូវទឹកទីភ្នាក់ងារអាកាសធាតុជាតិបាននិយាយថាព្យុះទីហ្វុងប៊ូឡៃបានកំពុងឆ្ពោះទៅប្រទេសឡាវបន្ទាប់ពីបោះបោកនៅព្រឹកថ្ងៃច័ន្ទហើយបានបោះបោកនៅកម្ពស់រហូតខ្ពស់ទៅដល់8ម៉ែត្រ26ហ្វីតនៅពេលវាបានផ្លាស់ទីតាមឆ្នេរសមុទ្រភាគកណ្ដាលភាគខាងជើងទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយរបស់រដ្ឋាភិបាលវៀតណាមបាននិយាយថាក្នុងចំណោមអ្នកបាត់ខ្លួនមានអ្នកនេសាទដែលលិចទូករបស់ពួកគេត្រូវបានរលកនាំទៅឆ្ងាយពីខេត្តក្វាន់ត្រីខណៈពេលដែលទូកនេសាទផ្សេងទៀតបានបាត់ការទំនាក់ទំនងតាមសារព័ត៌មានរបស់ Reuters រដ្ឋាភិបាលវៀតណាមបានជម្លៀសមនុស្សជាង28,500នាក់មុនពេលព្យុះទីហ្វុងវាយប្រហារខណៈពេលដែលជើងហោះហើររាប់ពាន់ត្រូវបានពន្យារពេលឬលុបចោលការបិទយន្តហោះរយៈពេលចំនួន4នៅក្នុងខេត្តភាគកណ្ដាលបើតាមរដ្ឋាភិបាលវៀតណាមព្យុះទីហ្វុងប៊ូឡៃបានបំផ្លាញផ្ទះជាង44,400ខ្នងទឹកចំនួនដំណាក់6ហិកតាហើយបានកាត់ផ្តាច់ការចូលទៅកាន់តំបន់មួយចំនួនដែលនាយករដ្ឋមន្ត្រីវៀតណាមបានបញ្ជាឲ្យក្រសួងការពារជាតិនិងសន្តិសុខសាធារណៈបញ្ជាកងទ័ពនិងប៉ូលីសជាបន្ទាន់ដើម្បីជួយទប់ស្កាត់នឹងភ្លៀងព្យុះដ៏កំណាចមួយនេះរដ្ឋាភិបាលបាននិយាយថាទឹកបានកើនឡើងដល់កម្រិតប្រកាសអាសន្ននៅក្នុងទន្លេនិងអាងស្តុកទឹកក្នុងខេត្តខណៈដែលប្រជាជនរាប់ម៉ឺនគ្រួសារក៏ទទួលរងការផ្ដាច់អគ្គិសនីផងដែរ។